Ok, sự sẽ đây kia dưỡng sự sẽ đây kia dưỡng hay nên xong cho nơi mê riêng thầm ấy mê riêng tí đọc bấy tại tông ca pra pra mày rơ kê dìm bờ lỡ hay nâng mà ok chân dương thua ca bà cát nơi tiền xịt khoan muối bà tông mà tí dương thua ca via xó đã thà đỡ s bà tông mà tí dương thua ca sre xó nâng ở trong của ta số dương scale bà thì trong cho nạch nâng trong của ta máu tôi mới dạy break việc tích tới bà ok chứ dương miền là so phần năng háo dương thua ca ca chỉ một tên năng effect đại dương bàn prá cứ này thì mỗi khi chúng ta mày rờ bà dương tiên tại lừa máu potom mà tiết dương prá chỉ một tên năng effect trong mày rờ nó cứ dương prá này trong reflect với cò bài giờ bị cái sập máu bà tôi mà tiết dương cầm nón ở keyframe lại reflect center này bà dương tiên vì lang lời phật ở máuហើយយើងទាញវាប្រហែលជាមួយsecond យើងទាញវាចុះក្រោមអូខេប៉ុណ្ណឹងមកយើងប្រើជាមួយនឹងកន្លែងនេះ temporal នេះយើងយកវា in មកអានេះយើងយកវា out មកបាទអញ្ចឹងយើង play ទៅអូខេអញ្ចឹងវាយើងចង់វា slow យើង cut វាមកតិចមកបាទអូខេបន្តមកទៀតយើងធ្វើការប្រើជាមួយនឹង mask បាទ mask នេះបាទ mask ហ្នឹងគឺយើង select ទាំងពីរខាងគៀននេះចុច shift ជាប់ទាញវាទៅមុខដូចគ្នាចុច shift ជាប់ទាញវាទៅមុខដែរហើយយើងឆ្លេកន្លែងនេះជាប់យើង scale វាចុះក្រោមបាទទាញវាចុះក្រោមតិចមកបាទយើងឲ្យ cut មកនឹងឡើងលើតិចទៅបាទនេះហើយយើង cut up ពីហ្នឹងគឺយើងឲ្យ cut ឡើងលើឲ្យផុតមកបាទអូខេហើយម៉ាស់ហ្នឹងគឺយើងយកវាត្រឹម filter កន្លែងម៉ាស់ហ្នឹងគឺយើងយកវាត្រឹម 50% មកអូខេយើង cut វាឡើងលើតិចទៅបាទប៉ុណ្ណឹងចុះ play ម្ដងទៀតអូខេបន្តមកទៀតយើងធ្វើការបង្កើតជាមួយទៅនឹង adjustment layer កាយមួយ adjustment layer មួយមកបាទ U ហើយធំយកពាក្យ adjustment layer យើងចាប់ទីវាដាក់ពីលើមកបាទហើយយើងប្រើជាមួយទៅនឹងeffect មួយឈ្មោះថា Gazilla UA AU បាទ Gazilla បាទបន្តមកទៀតយើងប្រើជាមួយនឹង effect ហ្នឹងហើយយើងចុចនៅត្រង់កន្លែង Gazilla ហ្នឹងគឺយើងយកវាត្រឹម 20% ទៅហើយ filter ហើយកន្លែងនេះយើងយកវាជា horizontal អូ sorry នេះកន្លែងនេះយកវា 200% 200 បាទបន្តមកទៀតនៅត្រង់កន្លែងហ្នឹងគឺយើងប្រើមួយម៉ាស់ដែរយើងកាប់មួយម៉ាស់មួយមកបាទហើយយើង select ទៅលើវាចុះក្រោមមកបាទកត់តំណឹងមកហើយយើងកន្លែង filter នេះយកវា 20% បាទ play ម្ដងទៀតវាឃើញដានទៅយេ
អូខេបន្តមកទៀតយើងធ្វើការ select ពីហ្នឹងយើងមកស្ដាំយកពាក្យ Thanes បាទប៉ុន្តែនៅត្រង់កន្លែងពេលដែលយើងយកនេះហើយយើងទៅទាញ background វីដេអូចូលមួយបាទវាជាប់ filter កន្លែងនេះឃើញទេនៅស្នាម filter ចឹងយើងចុចនៅត្រង់កន្លែង mask មកនេះទៅវាចុះក្រោមតិចទៅបាទតែម្ដងទៀតមកអូខេចឹងយើងអាចចុចទៅលើ sequence យើងហ្នឹងម្ដងទៀតមកនេះអូខេបន្តមកទៀតយើងធ្វើការបើយើងចង់វាបាត់ទៀតយើងអាចប្រើមួយម៉ាស់ម្តងទៀតមកបាទនេះចុចលើវាមកបាទនេះយើងអាច cut select លើវាហើយយើងអាច cut វាឡើងលើតិចទៅបាទប៉ុណ្ណឹងមកអូខេហើយយើងប្រើជាមួយនឹង scale បាទយើងប្រើ effect មួយដើម្បី scale វាគឺ scale ហ្នឹងហើយបាទហើយចុចទៅលើវាមួយមកបន្តមកទៀតយើងឲ្យវាធំនេះអូខេដល់ប៉ុណ្ណឹងចាយើងឲ្យវាមកតមកទៀតយើងឲ្យវាតូចត្រឹម150 100មកអូខេនេះហើយយើងអានេះយើងយកវាជាប្រភេទ out នេះយកវា in បាទអាហ្នឹងយើងធ្វើជា animation ណាបាទនេះកន្លែង blur ហ្នឹងដោយសារយើងយកជាមួយនឹងgauge blur នេះហើយយើងយកកន្លែង gauge blur នេះនេះ opacity យកវា 100% មកនេះបើយើងឲ្យព្រាខ្លាំងក៏បានដែរយកតែ 20% ហ្នឹងទៅបាទអូខេអូខេចឹងខ្ញុំកាត់តំណមកចុច Ctrl K មកខ្ញុំចុចកន្លែងហ្នឹង Ctrl K មកទៀតបាទយើងចុច select ហើយ delete ចោលអូខេចឹងខ្ញុំមានវីដេអូខ្ញុំមានតែប៉ុណ្ណឹងបាទនេះអូខេចឹងខ្ញុំមានតែប៉ុណ្ណឹងជួបគ្នានៅលំហាត់ក្រោយអរគុណជម្រាបលា